ជាមនុស្សនៅក្នុងចិត្ត។ តើអ្នកណាទៅជាមនុស្សក្នុងចិត្ត? ប្រកបណាស់អ្នកណាក៏ដោយ សុទ្ធតែមានអ្នកជាទីទុកចិត្ត។ គណាមនុស្សដែលនៅក្នុងចិត្តនឹង គឺជាមនុស្សដែលមិនគិតតែអំពីរឿងប្រយោជន៍ខ្លួនឯង ប្រយោជន៍ខ្លួនឯងទៅដោយទ្រព្យសម្បត្តិ មានបានការសបាយរីករាយ កាមគុណ ឋានៈអីនៅក្នុងលោកហ្នឹង។ កាលណាបើយើងគិតតែពីខ្លួនឯង ប្រព្រឹត្តរំលោភ ជិះជាន់ បៀតបៀន សង្កត់សង្កិន កេងប្រវាញ់អីអ្នកដតីអីអញ្ចឹង អានឹងឈ្មោះថាគិតតែពីខ្លួនឯងហើយ។ អត្តតថប្រយោជន៍ហ្នឹងគួរឲ្យអ្នកប្រាជ្ញលោកតេះដៀល។ ទោះជាហឹកហាក់ហឺហាមានបានអីនឹងយ៉ាងណាក៏ដោយ ក៏មិនបានចូលទៅអង្គុយក្នុងចិត្ត ក្នុងបេះដូងអ្នកដតីទៅ។ ចូលទៅអង្គុយក្នុងចិត្ត ក្នុងបេះដូងអ្នកដតីនឹងយ៉ាងម៉េច? ស្ថិតនៅក្នុងការចងចាំ ជាទីគោរព ជាទីកោតក្រែង ជាអនុសរណៈរបស់អ្នកដតីនឹងទៅទៀតណា គឺជាទីរលឹក ហើយមានសេចក្តីរីករាយ មានសេចក្តីសុខជាមួយនឹងមនុស្សរាប់រយរាប់ពាន់ម៉ឺនអ្នកនឹង គឺបានទៅអង្គុយក្នុងបេះដូងរបស់អ្នកដតីនឹង គឺក្នុងសេចក្តីថាធ្វើឲ្យអ្នកដតីនឹងឯងមានការចងចាំ ជាទីរលឹក ហើយនៅដោយសេចក្តីសុខ នៅដោយបៃតិនិងបាមកជា។